គុលក្រុមហិតសៀបបងគុលខៀវឡុងប៊ុនដេតែដល់ឆ្វេងធ្វើរបស់ឡុងប៊ុនដេហើយច្រើនឆ្វេងរបស់ឡុងប៊ុនដេហិតសៀបហើយច្រើនឆ្វេងបាយឆ្វេងរបស់ហិតសៀបគាត់ឆ្វេងពីឡុងប៊ុនដេគាត់ឆ្វេងរបស់ឡុងប៊ុនដេសៀបហើយច្រើនប៊ុនដេបាយលើសៀបបាយក្រោមគាត់ស្នាមរបស់ប៊ុនដេបាយពួតទឹករបស់សៀបចាក់ជង្គង់របស់ប៊ុនដេអោះជង្គង់របស់សៀបជង្គង់ប៊ុនដេជង្គង់សៀបបាយឆ្វេងចាក់ជង្គង់របស់ប៊ុនដេគាត់ស្នាមរបស់ប៊ុនដេបាយពួតទឹករបស់សៀបប៊ុនដេបាយលើបាយលើរបស់ប៊ុនដេគាត់ស្នាមរបស់លោកប៊ុនដេហើយច្រត់ឆ្វេងរបស់លោកប៊ុនដេបាយពួតទឹករបស់ហាត់សៀបហាត់សៀបបាយស្នាមថែមឆ្វេងបាយសងវិញរបស់លោកប៊ុនដេស្នាមរបស់សៀបគាត់ឯតស្នាមរបស់លោកប៊ុនដេអតែចូលរបស់ហាត់សៀបបាយស្នាមប្រាក់ស្នាមបាយថែមឆ្វេងប៊ុនដេសងស្នាមប្រាក់បាទប្រាក់ឆ្វេងរបស់លោកប៊ុនដេទាត់ស្នាមរបស់លោកប៊ុនដេបាយរបស់ហាត់សៀបអជង្គង់របស់លោកប៊ុនដេជង្គង់ហាត់សៀបជង្គង់ហាត់សៀបជង្គង់លោកប៊ុនដេកែងរបស់លោកប៊ុនដេអយ៉ាងបាច់ហើយបាទចូលគេចាំបន្តិចបាទជួយលើកនេះសិនបាទអញ្ចឹងសុំលើបន្តិចបន្តតាមទៀតអ្ហាគួយមីហាត់សៀបបាយស្នាមរបស់លោកប៊ុនដេបាយស្នាមរបស់ហាត់សៀបស្នាមរបស់ហាត់សៀបហាក់របស់លោកប៊ុនដេបាយឆ្វេងបាយស្នាមស្នាមរបស់លោកប៊ុនដេហាក់របស់ហាត់សៀបហាក់ឆ្វេងលោកប៊ុនដេហាក់ឆ្វេងបាយស្នាមរបស់លោកប៊ុនដេថែមឆ្វេងរបស់លោកប៊ុនដេថែមស្នាមសងវិញរបស់ហាត់សៀបបាយស្នាមថែមឆ្វេងតែស្នាមរបស់សៀបបាយពួនទឹករបស់សៀបអជុំគុំរបស់លោកប៊ុនដេស្នាមរបស់សៀបបាយឆ្វេងរបស់ហាត់សៀបស្នាមទាត់ឆ្វេងរបស់លោកប៊ុនដេឆ្វេងពីលោកប៊ុនដេបាយស្នាមរបស់ហាត់សៀបបាយលើបាយពួនទឹករបស់សៀបបាយក្រោមរបស់លោកប៊ុនដេបើបាយម្នាក់ម្ដងអអ្នកមួយពីលោកប៊ុនដេលោកប៊ុនដេវាយលើគាត់ស្នាមពីហិតសុភាសុភាទាត់ស្នាមប៊ុនដេវាយស្នាមសងលោកប៊ុនដេដើរចូលអទៅទៀតទាត់មួយរបស់ហិតសុភាវាយស្នាមរបស់លោកប៊ុនដេទួយគាត់ជាប់លោកអាចារ្យរឿងសរុនយាយក៏បាញ់សិនប្រគល់បន្តដើរចូលធាក់ច្រកខាងឆ្វេងមួយរបស់ហិតសុភាធាក់ច្រកសងមួយរបស់លោកប៊ុនដេជុកគុកបលប៉ុនេជុកគុកឡប៉ុនេអោស្នាមរបស់ហិតសៀបបាយស្នាមរបស់ហិតសៀបជុកគុកឡប៉ុនេស្នាមរបស់ហិតសៀបឆ្វេងពីហិតសៀបស្នាមពីហិតសៀបស្នាមរបស់ឡប៉ុនេឆ្វេងរបស់ឡប៉ុនេប៉ុនេបាយស្នាមបោះកែងជុកស្នាមមួយទៀតបាយស្នាមសងរបស់ហិតសៀបស្នាមរបស់ហិតសៀបស្នាមទៀតរបស់ហិតសៀបទាត់ស្នាមរបស់ឡប៉ុនេឡប៉ុនេដើរចូលបាយស្នាមបដានេះចូលទៅទីតែតុលមួយណែច្រត់មួយចូលត្រឡោកទៀតហើយប្រយ័ត្នប្រយែងបាទតែពីនេះបបៃចត់5ទឹកឲ្យច្រៀងមួយបាត់ពីណានច្រៀងនោះព្រោះឲ្យឈ្នះបន្តការប្រកួតអត់តោះយើងលេងការកាត់នោះចាប់ចាក់ជង្គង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 ់ពីបង្គោលជង្គង់ពីបង្គោលអំសំពីបង្គោលអំពីគប2សងវិញមួយទៀតលើអាចចូលហើយតុលមានមង្គលក្រុមក៏ចូលទៀតអ1អូន2ដៃ3ដៃ
Boy.
ថាមួយទៀតពេលជាពើកំឡុងគាត់គាត់ឈ្នះគាត់ឈ្នះបែកចុងបាក់ពោះលួងថាដៃមួយពីខាងលើអាយុមួយទៀតរបស់ពួកខ្ញុំគាត់ជើងគឺមួយដៃរបស់ពួកប្រហមចាក់ទៅគាត់បានអត់អត់បានដើរចូលវាយវាយមែនមែនហើយទុលថាដៃមួយមួយដៃខុសបាត់ហើយដៃសងវិញពីរដៃបីដៃសងមួយដៃវិញមកពីរមង្គលក្រហមវាយចូលបាក់ពោះវាយបាក់ពោះមួយដៃកលឺតាត់មកអាយុអស់ហើយអស់ហើយមង្គលខៀវអស់ហើយតែមើលមង្គលក្រហមអាយុអាយុពីរដៃក្បាលពោះអើយបាត់ដៃវិញមង្គលខៀវអស់តែមង្គលក្រហមក៏មិនដឹងដែរក៏ដូចគ្នាចូលដៃអើយលោកកញ្ញាដាល់វាយទៅបាក់ពោះចាប់ទឹកទៅអាមួយអួយ2 3 4 5 6 7 8ពីសេនទីពីទឹកទី4បាក់ពុទ្ធធាក់ចូលមួយឥឡូវធាក់សងវិញធាក់ទៅធាក់មកទេធាក់មួយរបស់មង្គលក្រហមធាក់នេះមង្គលខៀវបាទមង្គលខៀវចាប់បានធាក់ហើយមួយដៃរបស់មង្គលក្រហមវិញបាញ់ទឹកឆាយទាត់មួយជើងចូលលៀនកោមួយដៃពីរដៃចូលមួយដៃវិញរបស់មង្គលខៀវចូលបាក់ពោះបួងមកហើយធាក់ទុលចូលឲ្យពីរដៃបីដៃបួនដៃប្រាំដៃមួយដៃបីដៃបីដៃមួយ2 3 4 5 6 7 8 9 10